រឿងចម្រិតស្នេហ៍ភាគទី10នៅខណៈតែមួយនោះរ៉ូមីអូក៏បីនាងមកខាងក្រៅអង្គរាជខ្លះដែលមិនតាន់សម្រាប់ឃើញច្បាស់បីអ្នកនាងចេញមកក៏នាំគ្នាភ្ញាក់ផ្អើលហើយក៏កាន់តែភ្ញាក់ផ្អើលពេលឃើញថារាងកាយរបស់នាងមានឈាមស្រាក់ទោះជាមានកន្សែងពោះគោរុំខ្លួនជិតក៏ដោយទើបស្ទុះដើរងើបហើយដើរតាមដោយការមិនសប្បាយចិត្តចង់តែណាទោះជាងងុយខ្លាំងតាលីនេះក៏ប្រឹងសួរដោយសំឡេងខ្សែខ្សែរ៉ូមីអូមិនតបសំណួររបស់នាងក្រៅពីប្រឹងដើរឲ្យកាន់តែលឿនរ៉ូមសំឡេងស្អររបស់នាងបន្លឺឡើងម្ដងទៀតធ្វើឲ្យអ្នកកំឡោះតបទទួលនៅដើមកយ៉ាងម៉េចអូនចង់កេងនាងក្រមុំមិនយល់ទេថារ៉ូមីអូនាំនាងទៅកន្លែងណារាងកាយក្តៅមិនស្រួលខ្លួនអូនមកក្រដៅសុំថ្នាំបន្តិចបានទេព្រោះត្រាំមិនបានពិតមែនតើនាងសុំជំនួយពីរ៉ូមីអូដោយការហាមាត់អង្វរជាលើកដំបូងរ៉ូមីអូបានឮគ្រប់យ៉ាងច្បាស់តែមិនព្រមតបអីព្រោះចិត្តមិននៅក្នុងខ្លួនរហ័សនាំនាងទៅមន្ទីរពេទ្យឲ្យបានលឿនបំផុតតាមដែលអាចធ្វើបានរោមនាងធ្ងន់ធ្ងរព្រមទៅបិទភ្នែកដោយភាពហត់នឿយនាងគ្មានកម្លាំងកំហែងនិងដកដង្ហើមឈឺចាប់ពេញខ្លួនបាត់ដែលមិនធ្លាប់មានគិតថាខ្លួនឯងប្រហែលជាឡើងកម្ដៅព្រោះដួលកាលពីថ្ងៃហើយក៏ឈឺពោះព្រោះមករដូវភាពខ្សោះល្វើយធ្វើឲ្យសំជំនួយពីអ្នកកំឡោះបាត់ដែរមិនធ្លាប់ធ្វើបងនឹងឆាប់នាំអូនទៅកែតបបន្ទាប់ពីនោះក៏នៅស្ងៀមមិននិយាយអីទៀតលេខនេះចង់សួរថាគេចង់នាំនាងទៅណាតែក៏គ្មានកម្លាំងកំហែងហើយក៏ដេកលក់ម្ដងទៀតរ៉ូមីអូគិតតែសំឡឹងមើលនាងដល់ការព្រួយបារម្ភបេះដូងលោតខុសចង្វាក់ដោយភ័យខ្លាចថានាងក្រមុំនៅក្នុងរវងដៃកាត់អីធ្ងន់ធ្ងរទាំងដែរនាងនៅក្នុងខ្សែភ្នែករហូតតែបែរជាមានរឿងគួរឲ្យខ្លាចបែបនេះកើតឡើងកាន់តែធ្វើឲ្យគេមិនទុកចិត្តអីតទៅទៀតគេដាក់នាងនៅលើផ្លូវពេលដែរឡើងលើឡានមិនចាប់អារម្មណ៍ទេថារាងកាយប្រឡាក់ដោយឈាមរបស់នាងមកស្រទន់ស្លេកស្លាំងហាក់ដូចក្រដាស់មួយសន្លឹកបាច់ញើសពេញមុខរ៉ូមីអូជូតឲ្យថ្នមថ្នមមុននឹងឃើញថារាងកាយរបស់ខ្លួនឯងញយទៅត្រឹកការភ័យខ្លាចដោយសារប្រភ្នូលមួយធ្វើឲ្យគេសឹងតែឈួតរវងដៃដាក់ឱបនាងក៏រត់កាន់តាណែនបេះដូងរបស់គេទៅជាស្រេបមិនចាញ់នាងខ្លាចខ្លាំងណាស់ដល់ថ្នាក់មិនដឹងថានិយាយអីផ្លេចសំបីតែបញ្ជាឲ្យសូហ្វឺបើកឡានទៅមន្ទីរពេទ្យតែកូនចៅដឹងទួនាទីពេលទៅដល់ពេទ្យក៏រហ័សនាំលីនីដែលសន្លប់ចូលបន្ទប់សង្គ្រោះបន្ទាន់ហើយពេលដាក់បាត់ទ្វារក៏ត្រូវរ៉ូមីអូខាត់កំប្រាប់រឿងនេះដល់អ្នកណាឮទេ
សម្ដែងរបស់រ៉ូមីអូទៅជាស្រីបានជាពេទ្យដែលស្គាល់ច្បាស់ព្រមមន្ទីរពេទ្យនេះបានទទួលការឧបត្ថម្ភពីប៊ឺណាន់ដេតបើសិនជាមានរឿងអីកើតឡើងអ្នកផ្ទះនឹងមកព្យាបាលនៅទីនេះនឹងប្រកាសណាស់ថាគ្រប់គ្នាស្គាល់លីនីតើបានជាព្រោះមិនចង់ជឿរួមច្បាស់ជាដឹងថាមានអ្វីកើតឡើងយល់ទេគេបញ្ជាម្ដងទៀតពេលឃើញថាលោកគ្រូពេទ្យមិនព្រមតបខ្ញុំសំវោលើកនេះសម្ដែងរបស់រ៉ូមីអូខ្លះជាពាក្យអង្វរធ្វើឲ្យលោកគ្រូពេទ្យរូបសង្ហាភាំងមួយផ្លែមិនញឹកញាប់ទេដែលសាតានក្អឹកកទមដូចជារ៉ូមីអូហាមាត់និយាយបែបនេះដាក់គេខ្លួនឯងហេតុអីបានជានិយាយប្រាប់អ្នកផ្ទះមិនបានដែលសាសង្ស័យធ្វើឲ្យលោកគ្រូពេទ្យសួរព្រោះរឿងនេះចាត់ទុកជារឿងធំខ្លាំងណាស់លីនីត្រូវបញ្ជូនចូលបន្ទប់សង្គ្រោះបន្ទាន់ទាំងយប់អាត្រៀនថែមទាំងធ្លាក់ឈាមរឿងសំខាន់បែបនេះគួរតែប្រាប់ប្រមុខប៊ឺណាន់ដេតឲ្យដឹងព្រោះលីនីមិនចង់ឲ្យអ្នកណាដឹងពេលបានលើចម្លើយបែបនេះលោកគ្រូពេទ្យក៏ងក់ក្បាលដល់ជួយមិនបានមុននឹងដើរចូលបន្ទប់សង្គ្រោះបន្ទាន់ទុកអារ៉ូមីអូសម្រុកខ្លួនអង្គុយកៅអីដោយគ្មានកម្លាំងកំហាញរាងកាយសិតតែឈាមនិងធ្វើឲ្យបេះដូងរងាយ៉ាងខ្លាំងដានីយ៉ែលនៅតែធ្វើតួនាទីលេខានិងមនុស្សជំនិតបានល្អពេលទទួលទូរស័ព្ទពីអង្គរៈប្រាប់ថារ៉ូមីអូបីលីនីចាញ់ពីបន្ទប់ដែលប្រាក់សិតតែឈាមគេក៏រៀបចំសម្លៀកបំពាក់និងរបស់របរចាំបាច់ហើយក៏តាមមកភ្លាមពេលនេះនៅក្នុងដៃគឺកាបើបខោអាវហើយក៏និយាយជាមួយចៅវាយដល់ការប្រឹងប្រចាត់សភាពផ្លូវចិត្តរបស់រ៉ូមីអូពេលនេះយ៉ាប់យ៉ឺនខ្លាំងណាស់សង់តែមិនធ្លាប់ឃើញទឹកមុខអស់សង្ឃឹមនិងចោះចាញ់បែបនេះច្វាយផ្លាស់កៅអីសិនទេខ្ញុំត្រៀមឲ្យរួចហើយតែរ៉ូមីអូមិនបាននិយាយអីទាំងអស់គិតតែភ្លឹកបែបនោះច្វាយដល់និយាយហៅម្ដងទៀតទៅរ៉ូមីអូភ្ញាក់តែម្ដងងូតទឹកផ្លាស់សម្រាប់ពាក់សិនទេខ្ញុំរៀបចំបន្ទប់សម្រាប់អ្នកនាងរួចហើយមនុស្សចំណិតប្រាប់តើរ៉ូមីអូឃើញថាកូនចៅមកដល់មន្ទីរពេទ្យហើយព្រោះបាត់បង់ឈាមច្រើនធ្វើឲ្យលីនីត្រូវការឈាមដើម្បីប៉ះពើដល់រ៉ូមីអូក៏មិនស្ទាក់ស្ទើរនឹងផ្ដល់ឈាមឲ្យព្រោះឈាមចូលគ្នាលោកគ្រូពេទ្យថាស្តាមិនធានាទេថាអ្នកជំងឺរួចផុតពីគ្រោះថ្នាក់នៅពេលណានឹងការប៉ិតដែលគួរឲ្យខ្លាចបំផុតនោះគឺរឿងដែលនាងមានផ្ទៃពោះកំពុងតែអាប់កសាប់ឈាមជួររបស់ប៊ឺណាន់ដេតការប៉ិតដារ៉ូមីអូមានប្រភ្នូលកាត់ឡើងហើយទាំងដែរវាគឺជាអ្វីដែលត្រូវការឲ្យខ្លាចជាបែបនោះតែពេលបានដឹងអ្នកដែលកំពុងខ្លាចជាលោកប៉ាមានអារម្មណ៍ធ្ងន់នៅក្នុងទ្រូងហាក់ដូចមានដុំថ្មរាប់សិបពាន់សិនដងវាយ៉ាងអីចឹងកែវិតាសម្រាប់កូនខ្លួនឯងទៅហើយកែគិតហើយក៏ឈឺចិត្តខ្លាំងឃើញម៉ាក់របស់កូនដេកដង្ហើមចង្រិតនៅលើគ្រែក៏កាន់តែឈឺចាប់រ៉ូមីអូដើរទៅក្បែរគ្រែលើកដៃអង្អែលមុខរបស់លីនីឃើញមុខនាងមានពណ៌ឈាមក៏តិចចិត្តគិតដល់ផែនការកំណត់ដែលបានរៀបចំម្ដងហើយម្ដងទៀតក៏កាន់តែវេទនាតាំងចិត្តថាធ្វើឲ្យលីនីលង់ស្នាដល់ការធ្វើពុតធ្វើជាល្អដាក់លបងសំសាប់ក៏ពេលដែលមានផ្ទៃពោះនឹងបោះបង់ហើយប្រកាសឲ្យគ្រប់គ្នាបានដឹងទោះជារូមនិងមិរ៉ាអណ្ដាសាឡាញ់លីនីខ្លាំងប៉ុណ្ណាតែបាត់ដឹងរឿងនេះច្បាស់ជាភ័យផ្អើលគេគិតបែបនោះមករហូត
រឿងកូនយ៉ាងណាក៏គេនឹងអ្នកផ្ទះប៊ឺណាដេតទទួលចិញ្ចឹមព្រឹកក្មេងម្នាក់នោះមានឈាមជួររបស់ប៊ឺណាដេតចំណែកលីនីឬអ្នកស្លូតបតនឹងភ័យខ្លាចគ្រប់រឿងបែបនេះបើគំរាមនឹងបណ្ដាញទោះយ៉ាងណាក៏នាងចាក់ចាញ់ដែរព្រោះស្គាល់ចរិតច្បាស់ហើយគ្រប់យ៉ាងគឺទៅតាមផែនការដែលបានរៀបចំក្រៅពីនោះអ្នកដែលបានទទួលផលប្រយោជន៍គឺរ៉ូមីអូម្នាក់នេះมันចាំបាច់ធុញទ្រាន់ទៅភ្នែកទៅតិចនឹងស្រែកដើមទៅភ័យខ្លាចញញើតញញើមឆ្លេះឆ្លាគ្រប់រឿងដូចជាលីនីថែមទាំងមានទាយាទជារបស់ខ្លួនឯងប្រតាំងចាត់ថាយ៉ាងណាក៏មិនព្រមរៀបការមានចង្វាក់តិកកជាដាច់ខាតរហូតមកដល់ពេលនេះគំនិតអស់នោះគឺដូចជាលំពេងមុតស្រួចដែលចាក់ចំបេះដូងតើបតែដឹងថាខ្លួនឯងអាក្រក់ខ្លាំងកម្រិតណាបាទបណ្ដឹងលីនីចាញ់ឲ្យផុតបន្ទាប់ពីនាងសម្រាកូនហើយគេមិនធ្លាប់គិតទេថាជីវិតចាប់ពីពេលនោះរបស់នាងនឹងតែជាយ៉ាងណាមិនធ្លាប់គិតសូម្បីតែបន្តិចគេដកដៃចេញពីមុខរបស់នាងទៅអង្អែពោះរៀបស្មើថ្នមថ្នមមានអារម្មណ៍កក់ក្ដៅនិងរំភើបដល់ថ្នាក់រាងកាយញ័រតិចតិចសប្បាយចិត្តពេលឃើញថានាងក្រាន់បើហើយមុននេះនាងស្រីស្លាំងដល់ថ្នាក់គួរឲ្យខ្លាចកាន់តែឃើញកាន់តែប្រទះឃើញថានាងក្រមុំខ្សោយកម្រិតណាច្បាស់សម្ដីហៅរបស់ដាននាយបានលើឡើងម្ដងទៀតធ្វើឲ្យច្វាយងាកទៅមើលសម្រាប់ទៅច្វាយផ្ដោះឈាមឲ្យអ្នកនាងច្រើនណាមិនសម្រាប់ខ្លាចឈឺម្នាក់ទៀតខើរ៉ូមីអូគិតទៅឈមមើលលីនីដាក់ដេកលក់ស្ដឹងស្ដឹងនៅលើក្រែបែបនោះក៏មិនសប្បាយចិត្តទឹកមុខល្វើយល្វើយដែលយូរយូរឃើញម្ដងធ្វើដានញើលមិនសប្បាយចិត្តយ៉ាងខ្លាំងឈឺកាយមិនប្រមាណតែឈឺចិត្តនេះគឺជារឿងធំបើលីនីដឹងខ្លួនហើយហៅតែខ្ញុំមិនលឺនោះរ៉ូមីអូសួរកន្លែងដេករបស់គេគឺជាសាឡុងដែលនៅជិតនោះតែពេលការភ័យខ្លាចចូលមកគ្រប់ដណ្ដប់មិនថាព្យាយាមគិតនៅក្នុងផ្លូវល្អប៉ុណ្ណាក៏នៅក្នុងចិត្តពោពេញដោយការភ័យខ្លាចមិនអីទេពេលប្រាប់ថាឲ្យឆ្នាំអ្នកនាងប្រហែលជាដល់ស្អែកទៅភ្ញាក់ដាននិយាយប្រាប់តារ៉ូមីអូមិនព្រមដើរចេញខ្ញុំខ្លាចគេព្រមទទួលស្គាល់ជាលើកដំបូងធ្វើឲ្យអ្នកស្ដាប់ភាំងវាគួរឲ្យកំផ្លែងពេលដែលបានលឺបាត់នេះបើមិនបានលឺចេញពីមាត់របស់រ៉ូមីអូដល់ផ្ទាល់ដល់នាងគិតថាខ្លួនឯងច្បាស់ជាអស់សំណាចប៉ុន្តែសម្លេងនិងទឹកមុខរបស់ច្វាយវាប្រាប់ឲ្យដឹងច្បាស់រហូតដល់ត្រូវព្រមជឿខ្ញុំធ្វើអក្រក់ដាក់លិខិតនេះច្រើនពេកហើយច្រើនដល់ថ្នាក់មិនដឹងប៉ះបើយ៉ាងណាដឹងខ្លួនម្ដងទៀតគឺយឺតពេលទៅហើយរ៉ូមីអូមិនដឹងថាលីនីព្រមអភ័យទោសឲ្យអ្វីដែលខ្លួនឯងបានធ្វើដែរទេទោះក៏ឡងមកនាងធ្វើខ្លួនដូចដើមស្ងប់ស្ងាត់មិនផ្លាស់ប្ដូរតែក៏មិនធ្លាប់ដឹងពីអារម្មណ៍ពិតប្រាកដរបស់នាងពេលនេះការភ័យខ្លាចចាប់ដើមក្របដណ្ដប់ចិត្តមិនដឹងថាគួរធ្វើយ៉ាងណាមុនគេចង់សុំទោសតែក៏ខ្លាចរងូរងោដាក់ខ្លួនឯងដូចមនុស្សមានសតិមិនគ្រប់គ្រប់គ្រងខ្លួនឯងមិនបានខ្ញុំស្អប់លីនីពិតមែនខ្ញុំស្អប់នាងមករហូតគេនិយាយខ្សឹបខ្សឹបឈ្ងោកមុខដល់ការឈឺចាប់ពេលនោះឯងដែលអ្នកជំងឺដឹងខ្លួនបន្ទាប់ពីដេកលក់យ៉ាងយូរនាងភ្ញាក់ឡើងព្រឹសមានអារម្មណ៍ក្តៅខ្លួននិងបានលឺសំឡេងរងូរងោនៅចិត្តក៏ព្យាយាមស្ដាប់ថាជាអ្នកណាវាចាប់ផ្ដើមច្បាស់បន្តិចម្ដងបន្តិចម្ដងហើយចុងក្រោយក៏ដឹងថាជាសំឡេងរបស់រ៉ូមីអូដបងចង់បាក់ភ្នែកនិងនិយាយជាមួយគេតែការឈឺចាប់ធ្វើឲ្យធ្ងន់ទៅបកភ្នែកមិនអាចបើកបានដោយចិត្តគិតបានតែកម្រើកម្រាមដៃតិចតិចប៉ុណ្ណោះការឈឺចាប់សាយភាយពេញរាងកាយនឹងបានលឺសំឡេងរបស់គេច្បាស់បំផុតត្រង់ពាក្យថាស្អប់
បេះដូងរបស់នាងដូចជាចង់ឈប់លោតមានអារម្មណ៍ថាក្តៅពោះហើយវាក៏រមួលយ៉ាងខ្លាំងបន្ទាប់ពីនោះក៏មានអារម្មណ៍អន់ធើអន់ធល់រកក៏ចង់ក្អួតខ្ញុំតាំងចិត្តឲ្យនាងមានផ្ទៃពោះបើកថាស្រឡាញ់បើកថាចុះចិត្តវាគួរឲ្យកំ plaign មែនទេមែនទេអ្នកកំឡោះសាច់នៅដើមកតាលីនេះសឹងតែឈប់ដកដង្ហើមនាងត្រៀមចិត្តរួចរាល់ហើយសម្រាប់ការត្រូវស្អាប់តែពេលបានលើកបែបនេះក៏ឈឺចិត្តមិនអាចត្រាំទ្របានទឹកភ្នែកហូរតាមកន្ទុយភ្នែកម្ដងមួយដំណក់ម្ដងមួយដំណក់ដែលរ៉ូមីអូមិនបានសង្កេតឃើញព្រោះមិនអាចមើលមុខនាងបានធ្វើបានត្រឹមតែអានមុខជ្រូករងូរងោសារភាពពីកំហុសឆ្គងរបស់ខ្លួនឯងខ្ញុំធ្វើបានសម្រេចហើយខ្ញុំធ្វើឲ្យនាងឈឺចិត្តនាងងាយបាក់ខ្លាំងណាស់ស្មោះត្រង់ពេកហើយសម្លេងរបស់រ៉ូមីអូមានការឈឺចាប់តាលីនេះមិនបានមានអារម្មណ៍បែបនោះពេលនេះនាងមានផ្ទៃពោះហើយខ្ញុំចិត្តទៅដល់កុលដាស់ហើយមិនទេបើគ្រប់គ្នាដឹងរឿងនេះច្បាស់ជាភាពផ្អើលនាំគ្នាខំនាំមកលើកខ្លួនតែខ្ញុំក៏រឃើញដកដាស់ធ្វើឲ្យនាងមានផ្ទៃពោះបានហើយក៏តប់ចោលផែនការរបស់ខ្ញុំអស្ចារ្យខ្លាំងណាស់មែនទេរ៉ូមីអូនិយាយដល់សំឡេងជូចត់មិនដឹងថាខ្មោចព្រាយមួយណាបញ្ជាឲ្យគិតបែបនោះឃើញនាងឃើញខ្លួននាងសុទ្ធតែឈាមអារម្មណ៍ដឹងខុសក៏កើតឡើងបែបដែលមិនធ្លាប់មានគេធ្វើឲ្យនាងមានសភាពបែបនោះទៅកើតគិតហើយក៏ឈឺចាប់ដល់ថ្នាក់ចង់ដាក់ទោសខ្លួនឯងនិងសង្ឃឹមថាវាប្រហែលជាមិនយឺតបើនោះទេបើសិនជាសុំទោសនាងរ៉ូមីអូចង់និយាយបន្តតែក៏ងងឹតមុខព្រោះហត់នឿយពេកដាននិយាយឃើញថាមិនស្រួលទៅគ្រាច្វាយទៅសម្រាប់លើសាឡុងនិងមិនបានឃើញទេថាលីនីយំនៅលើគ្រែសម្រាប់សិនទៅច្វាយលីនីលើកដៃអង្អែលពោះខ្លួនឯងដល់ភៀសសាឡាំងកាំងការពិតដាក់ដងថានាងកំពុងមានផ្ទៃពោះនោះវាធ្វើឲ្យភ្ញាក់ផ្អើលមិនតិចនោះទេកាន់តែបានលឺសម្ដីរ៉ូមីអូដាក់ប្រាប់ថាគេនឹងបោះបង់នាងបន្តពីមានផ្ទៃពោះវាធ្វើឲ្យនាងត្រូវទប់សម្លេងអណ្ដើតអណ្ដោអស់ពីសមត្ថភាពអោបខ្លួនឯងបណ្ដេញភាពរងាត្រជាក់ហើយក៏ដេកលក់ដោយភាពហត់នឿយនាងភ្ញាក់ដឹងខ្លួននៅព្រឹកថ្ងៃថ្មីពេលមានអ្នកមកចាប់ខ្លួននិងប្រទះឃើញថាជាអ្នកគ្រូពេទ្យរួមទាំងរ៉ូមីអូដែលនៅចិត្តនោះដែរឃើញគេហើយទឹកភ្នែកក៏រកចង់ហោដល់ថ្នាក់ត្រូវព្រិចភ្នែកញ៉ាំព្រិចភ្នែកញ៉ាំស្អីដើម្បីទប់វាទៅប៉និតរាងកាយបន្តិចតែអ្នកគ្រូពេទ្យប្រាប់ទៅលេខនេះងក់ក្បាលចោះពីក្រេចាងងាយរ៉ូមីអូប្រឹងទៅតាមតែក៏ត្រូវងាកទៅទទួលទ្រស័ព្ទដែលដាននិយាយហុចមកឲ្យដូច្នោះហើយទឹកអ្នកជំងឺត្រូវទៅបន្ទប់ពិនិត្យជាមួយអ្នកគ្រូពេទ្យតាពីអ្នកអារម្មណ៍របស់លេខនេះមិននៅក្នុងខ្លួនព្រោះគិតតែភ្លឹករីកគិតដល់រឿងការពីជប់និងប្រទះឃើញថាឱកាសដែលអ្នកគ្រូពេទ្យកំពុងតែសរសេរក៏ដែរចេញទៅរកផ្លូវដែលអាចរួចផុតរបូតផុតពីក្រញាំដែលមានឈ្មោះថាជាសាតានរ៉ូមីអូទោះផ្លូវនោះវាងងឹតយ៉ាងណាក៏ដោយលីហើយរឹមនាងដាត្រេតត្រោតមកដល់បន្ទប់សម្រាប់របស់ខ្លួនឯងដល់ភាពហត់នឿយនឹងដឹងថារឿងនេះមិនមែនជារឿងល្អតែព្រោះមិនចង់វេទនានឹងភាពចិត្តអាក្រក់របស់ប្រុសម្នាក់នោះទៀតទើបរញច្រានឲ្យនាងរត់ចេញមកហាក់ដូចមនុស្សមិនចេះស្រឡាញ់ខ្លួនឯងនាងធ្វើដំណើរមកដល់ភូមិគ្រឹះប៊ឺណាដេតទាំងឈុតអ្នកជំងឺនឹងគ្មានប្រាក់សំបីតាមមួយកាក់ភ្លាមនោះពេលដែលចុះពីឡានក៏ទប់ខ្លួនលែងនឹងសន្តិសុខឃើញហើយក៏ស្ទុះមកគ្រៀតដល់ការភ្ញាក់ផ្អើលហើយក៏ស្រែកហៅមេផ្ទះឲ្យមកមើលអឺមានរឿងអីស្រែកលោឡាមកលេះ
ម៉ារីលឺសំឡេងស្រែកក៏ចេញមកមើលហើយក៏ត្រូវបាក់ភ្នែកធំធំដល់ការភ្ញាក់ផ្អើលពេលឃើញសន្តិសុខម្នាក់អោបលិនេះនាងទេតើអ្នកនាងម៉ារីស្រែកផ្លាត់មាត់មុននឹងស្ទុះទៅមើលដល់ការព្រួយបារម្ភមានអីកើតឡើងមេផ្ទះចំណាស់សួរនាំមេផ្ទះជូលីជួយឲ្យថ្លៃតាក់ស៊ីផងលោកនេះប្រាប់ទាំងទប់ខ្លួនមិននឹងធ្វើឲ្យស្ត្រីវ័យចំណាស់ក្រវិក្បាលរអាចិតខ្លួនឯងសឹងតែសន្លប់ទៅហើយនៅបារម្ភពីរឿងផ្សេងទៀតអើឲ្យចាំខ្ញុំចាត់ការឲ្យចូលផ្ទះសិនទៅបែបនេះមិនល្អទេណែណែជួយនាំអ្នកនាងចូលក្នុងផ្ទះម៉ារីប្រាប់ដើរសម្លេងខ្វល់ខ្វាយឃើញឈុតដល់លោកនេះពាក់ហើយក៏កាន់តែមិនសប្បាយចិត្តនេះអ្នកនាងតើតែចាញ់ពីពេទ្យនឹងឈឺជំងឺអីអត់ប្រកបងាកទៅឲ្យថ្លៃតាក់ស៊ីដែលជួយចាំហើយក៏ដើរចូលទៅក្នុងផ្ទះតាមមីរ៉ាដែរអង្គុយអានកាសែតទៅជាសឡាំងកាំងពេលឃើញសន្តិសុខគ្រីលីនីដើរចូលមកក្នុងផ្ទះអឺលីនីកាត់អីមីរ៉ាស្ទុះងើបទៅរកហៅសួរនាំតែមិនបានចម្លើយព្រោះនាងក្រមុំហត់នឿយមិនអាចឆ្លើយសំណួរអ្នកណាបានឃើញបែបនោះហើយមីរ៉ាក៏កាន់តែអន្ទះអន្ទែងបញ្ជាឲ្យសន្តិសុខគ្រីលីនីទៅបន្ទប់ពេលនៅក្នុងបន្ទប់ដែលធំទូលាយជាមួយមនុស្សជំនិតមីរ៉ាក៏មិនចាំយូរលោកដែរទៅស្ទាបថ្ងាសលីនីហើយក៏សួរនាំដែរចិត្តអន្ទះសាភ្លាមលីនីកាត់អីមិនបានជាអញ្ចឹងហើយឈុតនេះឈុតមន្តីពេទ្យមិនមែនឬនាងសួរដោយចិត្តញាប់ញ័រមានប្រភ្នំម្យ៉ាងកំពុងតែរត់តាមសរសៃឈាមតម្រង់ទៅបេះដូងដៃរបស់មិរ៉ាទៅជាស្រេបមិនខុសពីដៃរបស់អ្នកជំងឺដកដកដង្ហើមដូចចង្រិតមានអីកាត់ឡើងហេតុអីបានជានាងទៅជាបែបនេះនាងទៅតែចាញ់ពីមន្តីពេទ្យឬនាងកាត់អីពេលមិនបានទទួលចម្លើយមិរ៉ាកាន់តែអន្ទះអន្ទែងនាងច្របាច់ដៃលិនីម្ដងហើយម្ដងទៀតដើម្បីជំរិតយកចម្លើយចាខ្ញុំតើតែចាញ់ពីពេទ្យមុខរបស់នាងចាប់ផ្ដើមក្រហមហូរទឹកភ្នែកធ្វើឲ្យកុលចិញ្ចើមនិងចង់ចំោះរបស់នាងក្រហមតាមដែរលិនីត្រូវទប់ការឈឺចាប់និងភាពអ៊ូណានក្នុងទ្រូងអស់ពីសមត្ថភាពស្ទាក់ស្ទើរចាំងខ្លាំងថាគួរប្រាប់ការពិតដល់មិរ៉ាឬអត់ឬដល់នាងមានផ្ទៃពោះកំពុងតែអកសាបឈាមជោររបស់រ៉ូមីអូដល់អ្នកដតីមិនចង់ឲ្យរឿងនេះកាត់ឡើងមិនលើកលែងសុបបីតានាងខ្លួនឯងចាំបានថាពេលដល់រ៉ូមីអូសម្រឹងទៅដល់បន្ទប់ឈុតលើកដំបូងនោះនាងទាំងឆ្នាំពជាកំណត់នឹងលួចលេបវាសោះតែមិនដឹងសោះមិនដឹងថាហេតុអីបានជាអាចមានផ្ទៃពោះទៅកាត់បើមិនមែនព្រោះថាភាពភ្លឹងផ្លាត់ដល់កាត់ឡើងបើសិនជាមានផ្ទៃពោះទោះជាលេបឆ្នាំហើយក៏ដោយនោះអាចមកពីនាងមិនបានមើលពីវិធីលេបឆ្នាំឲ្យច្បាស់លាស់ក៏ថាបានលោកនេះតស៊ូជាមួយចិត្តខ្លួនឯងយ៉ាងខ្លាំងថាប្រាប់រឿងនេះមានផ្ទៃពោះជាមួយរ៉ូមីអូដល់មិរ៉ាឬអត់បានប្រសពភ្នែកជាមួយអ្នកមានគុណហើយឃើញការព្រួយបារម្ភការអាណិតចាញ់ពីចិត្តស្មោះក៏ជ្រើសរើសលេបភាពជួយចាត់ទុកតាមម្នាក់ឯងបើរឿងនេះមិរ៉ាដឹងជ្រុំក៏ត្រូវតែដឹងដូចគ្នានឹងប្រហែលជាមានរឿងធំមិនខាននាងមិនចង់ជួបរ៉ូមីអូទៀតមិនថាដល់ហាត់ផលណាក៏ដោយគេចិត្តអាក្រក់ខ្លាំងណាស់ទឹកដឹងច្បាស់ហើយតើស្រីល្ងងម្នាក់នេះនៅតែយកបេះដូងទៅឲ្យគេចាន់ឆ្លីឲ្យតតែបាត់ហើយនាងកាត់អីប្រាប់ខ្ញុំមកលីនេះមីរ៉ាសួរដល់ចិត្តអន្តេសាមើលទៅដូចជាមានអ្វីម្យ៉ាងខុសប្រក្រតីតើនាងមិនដឹងថាអ្វីម្យ៉ាងដែលខុសប្រក្រតីនោះគឺជាអ្វីខ្ញុំដួលទៅចុះមន្តីពេទ្យនាងតបហើយក៏ខំមាត់ដែរញោទៅត្រើតពេលមីរ៉ាក្រវិក្បាលមិនមែនទេនាងមិនបានដួលចុះមន្តីពេទ្យនោះទេវាច្បាស់ជាមានអ្វីច្រើនជាងនេះអ្នកដែលឆ្លងកាត់ក្តៅរងាមុនអះអាងដល់សម្លេងមាំធ្វើលិនេះ
អានមុខជ្រប់រលីងរលងទឹកភ្នែកដល់អារម្មណ៍តានតឹងមួយជីវិតនេះមកធ្លាប់កុហកមនុស្សចាស់តែពេលរើមួយអូដើរចូលមកក៏ផ្លាស់ប្ដូរគ្រប់ចាំងឲ្យក្លាប់ចាក់អស់រលីងនាងទៅជក់នឹងស្អីមកលីនេះមិរាសួរដល់សំណេរស្មើដែលមានម៉ារីឈើច្បាច់ដៃខ្វល់ខ្វាយចិត្តមិនចាញ់គ្នានិយាយមកលីនេះខ្ញុំដឹងថានាងមានរឿងលោកមន្ត្រីចាប់រំលោភដល់ថ្នាក់ចូលមន្ទីរពេទ្យឆ្លិចសួរសង្ស្លាប់ថាអ្នកណាជាអ្នកធ្វើតានាងក្រមុំម្នាក់នេះមិនហាប់មាត់តាល់តាក្រោយមកទើបដឹងថាគឺជាកូនប្រុសជើងល្អរបស់ខ្លួនរងមីអូប៊ឺណាន់ដេតនោះឯងឬរួមធ្វើបាបនាងទៀតហើយលោកស្រីងងរងោពេលឃើញនាងអន់មកជ្រប់ក៏ដកដង្ហើមធំអាក្រក់ណាស់រួមដូមខំនាំប្អូនទៅលាក់ខ្លួនហើយនៅតែតាមធ្វើបាបទៀតមិរាគិតនៅក្នុងចិត្តដកាខឹងសម្បាសោកសោកក៏ចង់អប់រំកូនប្រុសជើងល្អឲ្យចេះភ្ញាក់រលឹកបាប្រាប់ថាលីនេះមានផ្ទៃពោះហើយទៅលាក់ខ្លួននៅតៃវ៉ាន់ចាំមើលទៅថាកូនជើងល្អនោះនឹងធ្វើយ៉ាងម៉េចនាងគិតនៅក្នុងចិត្តបែបនោះតែមិនបានសង្ស័យទេថាពេលនេះលីនេះកំពុងមានផ្ទៃពោះពិតមែនលីនេះប្រាប់ខ្ញុំមកនាងកាត់អីសម្លេងកាយរបស់មិរាធ្វើឲ្យលីនេះមិនហ៊ានកុហកនាងមើលមុខអ្នកមានគុណមួយភ្លែតហើយក៏អន់មុខដោយការសោកស្ដាយត្រឹមប៉ុណ្្នឹងលោកស្រីក៏អាចដៅរឿងទាំងអស់បានទៅហើយនាងមានផ្ទៃពោះជាមួយរូមមែនទេលីនេះលីនេះមិនបានតបទទួលឬបដិសេធគិតទៅនៅស្ងៀមបណ្ដាឲ្យមិរាតេតងប្រមុខប៊ឺណាដេតខណៈដែលជូលីអោបលួងលោមនាងឲ្យបាត់ភ័យមិនអីទេអ្នកនាងគ្រប់គ្នាស្គាល់អ្នកនាងច្បាស់បានលឺហើយលីនេះបាយជាមានអារម្មណ៍ទៅទេស្អាតទឹកភ្នែកហូរគិតដល់តារ៉ូមីអូតាមម្នាក់ប៉ុណ្ណោះខណៈដែលគ្រប់គ្នាអានចិត្តនាងចាញ់យ៉ាងងាយតាហាត់អីហាត់អីប្រុសម្នាក់នោះមិនធ្លាប់យល់អារម្មណ៍របស់នាងជឿរុំបងដឹកទេថាកូនច្បងអាក្រក់ប៉ុណ្ណាមកផ្ទះវិញភ្លាមបងមានចៅហើយពេលនៅប្រេស៊ីលមិនបានប្រយ័ត្នណាក៏រ៉ូមីអូរកនាងឃើញដល់ដែរដូច្នេះហើយទើបលីនីនាំកូននៅក្នុងផ្ទៃរត់គេចដែលបានទទួលជំនួយពីសមាជិកប៊ឺណាន់ដេតគ្រប់គ្នាភ្ញាក់ផ្អើលចំពោះអ្វីដែលបានដឹងនិងប្រែក្លាយជាការរំភើបសប្បាយចិត្តចំពោះសមាជិកថ្មីដែលនឹងកើតឡើងនឹងបើកភ្នែកមើលពិភពលោកក្នុងពេលមិនយូរនេះជារួមរៀបចំផ្ទះលំហែមួយឲ្យលីនីនៅតៃវ៉ាន់ដែលបានទិញមុខជំនួយបន្តពីម្ចាស់ដើមដែលធ្វើជារីសតទីនោះគឺជាទីកន្លែងដែលល្អសម្រាប់អ្នកដែលមានផ្ទៃពោះលីនីមានអារម្មណ៍ថាខ្លួនឯងទៅទៀតគ្មានសមត្ថភាពដែលចេះទៅពឹងពាក់អ្នកដទៃគ្រប់ពេលតែពេលបានទទួលការគាំទ្រពីអ្នកផ្ទះប៊ឺណាដេតទើបមានកម្លាំងចិត្តនាងមិនបាននិយាយរឿងដារ៉ូមីអូអាក្រក់ខូខើខ្លាំងប៉ុណ្ណាគិតថាគ្រប់គ្នាអាចដឹងរឿងនេះស្រាប់ទៅហើយមិនហ៊ានសួរនាំដល់ប្រះចិត្តអាក្រក់ម្នាក់នោះជ្រើសរើសនៅស្គាមនិងបណ្ដាឲ្យគ្រប់យ៉ាងដំណើរការទៅតាមការគួរមនុស្សដូចរ៉ូមីអូបើសិនជាចង់តាមរូបនាងនោះគឺមិនលំបាកតែលីនេះមិនធ្លាប់ដឹងទេថាអ្នកកំឡោះម្នាក់នោះមិនបានជាគិតថានាងរត់មកផ្ទះនឹងមានគ្រប់គ្នាជួយដាក់អតិពលរបស់ជឺរុំដូច្នេះហើយតើប្រូមីអូមិនដឹងទេថានាងបាក់ខ្លួនដោយវិធីណានឹងទៅសម្ងំនៅឯណាអ្នកដែលពីការភ្នែករកអីមិនឃើញគឺរ៉ូមីអូប៊ឺណាន់ដេតតែម្នាក់គត់ពេលនេះទាំងមិរានិងជេមីណាធ្វើដំណើរទៅតៃវ៉ាន់ដើម្បីទៅកំដៅលីនីមុនពេលដែលជេមីណាទៅសិក្សាបន្តនៅបរទេសចំណែករ៉ូមីអូក៏តែងតែគិតថាអ្នកផ្ទះអាចមានចំណាយដឹងឮក្នុងការបាត់ខ្លួនរបស់លីនីដូច្នេះហើយទៅព្រមមកផ្ទះដើម្បីមើលសកម្មភាពរបស់គ្រប់គ្នាប៉ុន្តែគ្រប់គ្នានៅតែធ្វើខ្លួនដូចធម្មតាធ្វើពុតហាក់ដូចជាថាលីនីមិនធ្លាប់មានវត្តមាននៅទីនេះពេលសួរនាំក៏ប្រាប់ថានាងជ្រើសរើសទៅនៅខាងក្រៅតែម្នាក់ឯងយូរហើយ
ហើយគ្រប់គ្នាក៏គ្រប់ការសម្រេចចិត្តរបស់នាងដែរទើបមិនជឿជ្រែកធ្វើរ៉ូមីអូបានតែមួយម៉ែក្តៅក្រហាយដែលងងឹតជុំទឹះហាក់ដូចមានមនុស្សរេមុនគៀថាឬមិនអីចឹងចាប់បង្រាត់នាងលិខនេះមានផ្ទៃពោះនេះគឺជារឿងតែមួយដែលគេខ្វល់ខ្វាយបំផុតនាងនៅឯណានៅជាមួយអ្នកណាកាន់តែគិតកាន់តែខ្លាចដល់ថ្នាក់នៅស្ងៀមលែងបានត្រូវយកការងារមកធ្វើដើម្បីបន្លប់អារម្មណ៍ភ័យព្រួយរបស់ខ្លួនឯងនាងប្រហែលជាត្រាំនឹងមនុស្សដូចជាឯងមិនបាននោះអីរូមទៅរត់គេចគេប្រាប់ខ្លួនឯងបែបនោះតែងតែសួរនៅក្នុងចិត្តថាហេតុអីបានជាលិខនេះចាក់ចេញទៅដែលមិនស្រណោះតែគ្មានថ្ងៃដែលមនុស្សដូចជារ៉ូមីអូព្រមឲ្យប្រពន្ធកូនទៅលំបានលំបាននៅខាងក្រៅនោះទេសភាពខាងក្រៅមើលទៅតះតាយតែខាងក្នុងកំពុងតែដាក់ផែនការដោយគ្មានអ្នកណាតាមទាន់មើលរួមចុះប្រពន្ធកូនបាត់ទៅទាំងមូលនៅតែតះតាយបានទៀតបែដងគេសាងពីអីដូមីនីកូននិយាយជាមួយជឿរួមដល់ការមិនពេញចិត្តនៅរសៀលថ្ងៃមួយឃើញបងប្រុសធ្វើខ្លួនធម្មតាក៏ខឹងជំនួសលីនីប្រហែលគិតថាធ្វើឲ្យលីនីរត់ចេញពីផ្ទះបានក៏សប្បាយចិត្តទៅត្រឡប់មកធ្វើជាអ្នកប្រុសធំដូចដើមហើយជឿរួមបានតែដកដង្ហើមធំទោះខ្លួនជាពុកតាក៏មិនអាចបង្កប់ឲ្យកូនប្រុសម្នាក់ណាធ្វើដោយចិត្តខ្លួនឯងបានតែកាយវិការតះតាយជាងពេទ្យធម្មតារបស់រ៉ូមីអូក៏ធ្វើឲ្យគ្រប់គ្នាមានអារម្មណ៍ខឹងជំនួសលេខនេះមិនដឹងថាហេតុអីបានជាសាតានឈាមតិចម្លេះកូនទាំងមូលត្រូវនាំគ្នារត់គេចមិនចាប់អារម្មណ៍ទៅតាមរឿងគ្រប់គ្នាដឹងច្បាស់ថារ៉ូមីអូដឹងរឿងដែលលេខនេះមានផ្ទៃពោះតែក៏ធ្វើសក់អង្គើយរៀងរៀងខ្លួនហាក់ដូចជាចង់វោថាអ្នកណាអត់ធន់បានខ្លាំងជាងពេលនេះលេខនេះចិត្តសម្រាប់កូនហើយគ្រប់គ្នាដឹងថាសមាជិកថ្មីរបស់ Bernadette ជាក្មេងស្រីព្រោះអេកូមើលរួចទៅហើយដើម្បីពិនិត្យពីភាពខុសប្រក្រតីរបស់ក្មេងនៅក្នុងផ្ទៃពេលដឹងថានាងតូចរឹងមាំក៏សប្បាយចិត្តលេខនេះឆ្លាញ់អាម៉ាស៊ីននោះជាងពីស្អីទៅទៀតមិនធ្លាប់និយាយស្ដីចោតប្រកាន់មិនធ្លាប់តវ៉ាមិនធ្លាប់យករឿងអាក្រក់ថាក់ទីបរបស់រ៉ូមីអូមកប្តឹងសពតែម្ដងចាំមកនេះធ្វើដូមីនីកូក្តៅក្រហាយមិនតិចនោះទេហេតុអីគេមើលលិខនេះមិនដឹងរស់នៅជាមួយគ្នាតាំងពីតូចដល់ធំទើបដឹងគ្រប់ចាងមិនដឹងថាឆ្លាញ់បានយ៉ាងម៉េចប្រះចិត្តអាក្រក់បែបនោះហើយមើលអ្វីដែលរួមធ្វើដាក់លិខនេះទៅធ្វើបាបតើតានាងមានផ្ទៃពោះគេសង្កត់ជិះចន់តើតានាងរត់គេចហើយខ្លួនឯងក៏ធ្វើដូចគ្មានអីកាត់ឡើងប៉ះរួមមានបែបដងដែរទេដូមីនីកូសួរដល់អត់មិនបានធ្វើឲ្យជារួមបានតែដកដង្ហើមធំតាមតែគេទៅខ្ញុំមិនចាប់អារម្មណ៍រួមទៀតទេបើក្មួយកាត់មកខ្ញុំនឹងរឹងមិនអោយអាម៉ាស៊ីននោះដឹងឲ្យក្មួយធំផាត់បន្តិចម្ដងបន្តិចម្ដងហើយចាំនាំជួបផ្ទះដល់ពេលនោះលិខនេះប្រហែលជាមិនមកមុខដោយពេលនេះទៀតទេចង់ដឹងដូចគ្នាថាពេលនោះរួមនឹងធ្វើមុខចឹងណាជារួមនៅតែបន្តអីដោយទំលាប់ពេលនេះនៅតែ stress រឿងដែលត្រូវចាត់ការរឿងចោះសម្បត្តិកំណត់ចៅដំបងប៉ាថាឈ្មោះរបស់ចៅនឹងប្រើឈ្មោះរបស់រួមប៉ាដូមីនីកូដំឡើងសម្លេងតតាននឹងអ្វីដែលឪពុកបាននិយាយយ៉ាងណាក៏រួមជាឪពុកម្យ៉ាងទៀតបាចៅធំឡើងនឹងបានត្រាប់តែជាចំណាយរបស់រួមវាជាសិទ្ធិរបស់លីនីនឹងចៃដូមីនីកូនៅស្ងៀមនឹងគិតតាមហេតុផលនេះធ្វើគេនឹកដល់អនាគតរបស់ពីរអ្នកម្ដាយកូនដែលគូអាណិតគិតជាច្រើនត្រឡប់ក៏យល់ស្របមែនរួមត្រូវតែទទួលខុសត្រូវចំពោះទង្វើថោកទាបដែលធ្វើដាក់លីនីរ៉ូមីអូបានតនរីជាច្រើនពេលត្រឡប់មកនៅផ្ទះ
នឹងកាន់តែប្រកាសចិត្តពេលដែលដាកាត់បន្ទប់ធ្វើការរបស់ជឺរូមហើយបានលឺឪពុកនិងប្អូនប្រុសនិយាយគ្នាពេលអ្នកនោះមិនដឹងទេថាគេដើរកាត់ម្ដងនោះនឹងបានលឺរឿងរ៉ាវទាំងអស់ច្បាស់គេដកអាលក្រៅបោះចោលទៅលើសាឡុងនៅចុងក្រេគិតហើយថាការបាត់ខ្លួនរបស់លីនេះច្បាស់ជាមានអ្នកផ្ទះពាក់ព័ន្ធហើយវាក៏ជាការពិតដោយការគិតបើខ្ញុំមិនបានបីកូនមុនគេកុំមកហៅខ្ញុំថារូមគេញញឹមចង់មកពេលនេះចិត្តដឹងពីអាស័យដ្ឋានរបស់លីនេះហើយតែបន្តិចទៀតប៉ុណ្ណោះគ្រប់គ្នាគិតថាគេសោះក៏ក្រាស់គ្មានក្តីស្រឡាញ់គ្មានចំណងពាក់ព័ន្ធឲ្យលីនេះដូច្នេះហើយទៅវាជារឿងងាយក្នុងការតាមដានព័ត៌មានម៉ាក់របស់កូននៅក្នុងផ្ទះមួយនេះនឹងពេលក៏ដល់មកស្រទន់របស់លីនេះក៏មានអារម្មណ៍ថាល្វីងពេញមាត់ការឈឺចាប់ភាពតានតឹងក៏រត់មកធ្វើកោគេភ្លាមពេលនេះនាងចាស់ខែចិត្តឆ្លងទៅលេហើយតែគេបាច់ជាមិនបាននៅមើលថានាងអ្នកកំឡោះបដូរខ្លួនដេកនៅលើក្រែលើកដៃគងថ្ងាស់គិតដល់ពេលវេលាដែលធ្លាប់មាននាងក្រមុំនៅចិត្តពេលនោះហាក់ដូចជាព្រិលរយរាយទាំងត្រជាក់ទន់ភ្លន់និងស្ងប់ស្ងាត់ប៉ុន្តែពេលវេលាកន្លងផុតទៅព្រិលក៏រលាយនិងអណ្ដររធានបាត់ដោយគ្មានស្លាកស្នាមនៅខណៈនោះម៉ារីស្រីបំរើក៏ទៀងក៏អាវបូសនិងស្ទាបអង្អែក៏ដល់ប្រើទឹកអប់ក្លិនដល់លីនីចូលចិត្តនាងឈរនៅមុខបន្ទប់របស់រ៉ូមីអូយ៉ាងយូរ13ពិនិត្យមើលរបៀបរៀបរយរបស់ខ្លួនឯងហើយក៏អោនមើលអាដែលពាក់ក៏ពេបម៉ត់ដោយសារវាជាអារបស់អ្នកនាងប៊ឺណាដេតដល់ពេលនេះរត់ទៅនៅកន្លែងផ្សេងនាងងើយមុខពឹងទ្រូងដកដង្ហើមចូលឲ្យពេញសួតដើម្បីប្រមូលភាពជឿជាក់របស់ខ្លួនប៉ារ៉ូមីអូមកដល់ផ្ទះនាងក៏ធំក្លិនស្រាចេញពីខ្លួនគេប្រាប់ឲ្យដឹងថាអ្នកប្រុសធំស្វឹងប្រហែលជាទ្រមចិត្តរឿងដល់លីនីចាក់ចេញពីផ្ទះនេះហេតុអីទៅនាងដឹងរឿងព្រោះខ្លំមើលមករហូតសម្លឹងមើលគេតាមម្នាក់គត់ធ្វើឲ្យម៉ារីអានចិត្តរបស់គេបានច្រើនជាងពាក់កណ្ដាលនាងកាន់ថាសភេសជ្ជៈចូលទៅបន្ទប់ដែលភាពជឿជាក់បិទទ្វារមុននឹងដាក់ថាសនៅលើតុកព្រមទាំងជ្រងសក់ឲ្យដូចលីនីខ្លាំងបំផុតខឺនរ៉ូមីអូដែលសន្ធឹងនៅលើក្រែក៏ដើរទៅរកម៉ារីវាឡើងលើក្រែស្ងាត់ស្ងាត់ញញឹមទាំងជូរចត់ពេលបានលើសំឡេងខ្សឹបរបស់រ៉ូមីអូលីនីបានលើបែបនោះធ្វើឲ្យម៉ារីប្រកាសចិត្តថាបេះដូងរបស់រ៉ូមីអូមិនធ្លាប់មើលស្រីផ្សេងក្រៅពីម្ចាស់ឈ្មោះការតាំងចិត្តដែលគិតយូរជាហើយក៏រញច្រានឲ្យធ្វើដំណើរទៅមុខដោយមិនហ៊ានបែរក្រោយពេលនេះគ្មានអ្វីឲ្យខកខានតទៀតទេហើយនាងក៏គ្មានថ្ងៃដោះលែងគេដូចពេលកន្លងមកដែរថ្ងៃនេះគឺជាថ្ងៃដែលនាងអាចមានកូនបានបន្ទាប់ពីករណីពីការមករដូវបានច្បាស់ហើយនេះជាវិធីតែមួយគត់ដែលអាចទាញចំណាប់អារម្មណ៍របស់រ៉ូមីអូបានគេប្រហែលជាមិនដឹងខ្លួនព្រោះទោះជាខំស្អប់លីនេះខ្លាំងប៉ុណ្ណាតែខ្សែភ្នែកមើលតលីនេះម្នាក់តែប៉ុណ្ណោះរ៉ូមីអូដូចគ្មានដែរមិនដឹងខ្យល់អីនិងមិនដឹងសំបីតបេះដូងរបស់ខ្លួនឯងដែរកន្លងមកប្រាប់ថាស្អប់មិនចង់ជប់មុខលីនេះនោះគឺគ្រាន់តែជាការប្រច័ណ្ឌហួងហាញតែប៉ុណ្ណោះមែនវាគឺជាការប្រច័ណ្ឌហួងហាញកន្លងមកគេតែងតែនិយាយថាស្អប់ធឹងត្រង់មិនចង់មើលមុខនោះមកពីលីនេះទុកចិត្តឌីអេកូនិងដូមីនីកូខ្លាំងជាងគេប៉ុណ្ណោះគ្រប់យ៉ាងវាធ្វើឲ្យរ៉ូមីអូខឹងលីនេះមករហូតគូអានិតខ្លាំងណាស់សុបិតតែសម័យខ្លួនមិនទាំងដឹងខ្លួនផងតែពេលនេះមិនប្រកាសចិត្តទេថារ៉ូមីអូអាចយល់ពីបេះដូងរបស់ខ្លួនឯងហើយព្រោះមិនចឹងប្រហែលជាមិនសោកសៅដល់ថ្នាក់នេះភាសាសាសរបស់គេធ្វើបេះដូងនាងឈឺចាប់តាមដែរអ្នកដែលខ្លំមើលអ្នកដែលប្រាថ្នាគេតាមម្នាក់គត់ហាត់អីក៏មិនដឹងហាត់អីមើលមិនឃើញថាគ្រប់យ៉ាងវាយ៉ាងម៉េចម៉ារីគិតថាខ្លួនឯងធ្វើខុសធ្ងន់ដែលយកសម្លៀកបំពាក់របស់ដូមីនីកូទៅទុកនៅក្នុងបន្ទប់ដេករបស់លីនីដបងគិតថាអ្នកកំឡោះប្រហែលជាបណ្ដាញស្រីមុខស្រាក់ដែលគិតតបៀមទឹកនោះចេញពីផ្ទះប៊ឺណាដេតតែមានពីអង្កលខ្លាចជាថាគេគ្រប់គ្រងលីនីនឹងបង្កើនចំណងពាក់ព័ន្ធឲ្យកាន់តែរឹងមាំអោះ
នៅមានឆ្នាំបញ្ជាកំណត់ដាស់ដែលនាងលួចយកទៅទុកក្នុងទូខោអាវរបស់លីនីប្រដឹងថារ៉ូមីអូច្បាស់ជាចូលបន្ទប់ដេករបស់លីនីនៅថ្ងៃណាមួយនាងដាក់ផានការនិងប៉ាន់ប្រមាណដល់ភាពម៉ត់ចត់ឃើញអ្នកកំឡោះប្រឹងចូលបន្ទប់ដេកលីនីច្រើនដងគឺជឿជាក់នឹងបានផលតែផ្ទុយពីអ្វីដែលនាងគិតរ៉ូមីអូមិនបានបណ្ដេញលីនីតែបានធ្វើជាម្ចាស់របស់លីនីនឹងវាធ្វើឲ្យមានរឿងរញ៉េរញ៉ៃកាត់ឡើងរហូតមកដល់ពេលនេះដែលម៉ារីគិតថាខ្លួនឯងមិនព្រមត្រាំតទៅទៀតនោះទេនាងឡើងទ្រពលរៀងខ្ពស់ធំបន្ទាប់ពីនោះក៏ដោះអាវដំណេកបោះដាក់ពីមុខអ្នកកំឡោះរ៉ូមីអូធំខ្លួនក្រអូបដាស់សំទម្លាប់រាងកាយក៏មានប្រតិកម្មយ៉ាងឆាប់រហ័សទាំងដាក់បាត់ភ្នែកម៉ារីញញឹមចង់មាត់គ្មានថ្ងៃដែលនាងធ្វើឲ្យភ្លៀងផ្លាត់ជាលើកទី2នោះទេនាងដោះអាវក្នុងចាញ់អត់ដង្ហើមពេលដាក់បាត់ដៃធំក្រាស់របស់រ៉ូមីអូស្ទាបង្អាយរាងកាយរបស់ខ្លួនឯងដល់ភាពឆ្លក់វង្វេងទោះគេគិតថាពេលនេះនាងចលិតនេះក៏មិនខ្វល់អ្វីដែលត្រូវការខ្លាំងបំផុតគឺការបានធ្វើជាម្ចាស់របស់គេតាមម្នាក់ប៉ុណ្ណោះរឿងនាងនិយាយខ្សឹបខ្សឹបចាប់ដៃគេចាប់នឹងសង្កត់ឲ្យគេអង្អែលខ្លួនប្រាណនាងកាន់តែខ្លាំងមាត់ក៏ខំទ្គួយធ្ងោដោយសំឡេងខ្សែខ្សែពេលដែលការប្រាថ្នាដែលត្រូវការមករហូតបានទទួលការចាក់បន្ថែមរឿងនាងលើកដៃនឹងបណ្ដោយអារ៉ូមីអូស្ទាបអង្អែលរាងកាយរបស់ខ្លួនឯងអូននៅទីនេះហើយម៉ារីដូចមនុស្សមួយមើលនៅក្នុងក្តីសមាជិតទៅដល់ការពិតដែលបានគូវាសមករហូតនាងបាត់ភ្នែកនឹងរងចាំដែលចិត្តតិចគ្មានអ្វីអរហិនរហ័នព្រោះចាប់ពីពេលនេះទៅនាងនឹងបានគ្រប់គ្រងគ្រប់យ៉ាងដោយចិត្តប្រាថ្នាប៉ុន្តែក្តីសម័យរបស់ម៉ារីត្រូវខ្ទេចខ្ទីក្នុងមួយរំពេចពេលបានលឺសំឡេងរបស់មនុស្សម្នាក់ដែលដើរចូលមកក្នុងបន្ទប់ដេកយ៉ាងស្ងៀមស្ងាត់នាងងាកទៅមើលក៏ត្រូវស្រីស្លាំងពេលឃើញមិរ៉ាឈរអបដៃធ្វើមុខគួរឲ្យខ្លាចនឹងមានជូលីឈរស្ទាបទ្រូងដោយទឹកមុខភ្ញាក់ផ្អើលនៅក្បែរលីនេសម្ដែងរវរវេរបស់រ៉ូមីអូនៅតែបន្លឺឡើងកាន់តែធ្វើមិរ៉ាសម្លក់សម្លឹងម៉ារីដល់ខ្សែភ្នែករឹងកំព្រឹសម៉ារីភ្ញាក់ផ្អើលឆ្លើយឆ្លាទាញអាវមកគ្របខ្លួននៅស្ទុះចុះពីក្រែអន់មកជ្រប់ដល់ការភ័យខ្លាចនាងមិនហ៊ានតតាំងជាមួយមិរ៉ាដែលជាលោកស្រីប៊ឺណាដេតដែលដឹងច្បាស់ថាលោកស្រីគួរឲ្យខ្លាចខ្លាំងប៉ុណ្ណេះស្លៀកពាក់ហើយតាមខ្ញុំមកមិរ៉ាប្រាប់ដល់សម្ដែងរស្មីខណៈដែលម៉ារីក្តៅមុខភេភាយទាំងខ្មាស់ទាំងខ្លាចដែលមានអ្នកឃើញហេតុការចង់ដោះសារក៏មិនបានតែភ័យខ្លាចដល់ថ្នាក់ញ័រដៃញ័រជើងនាងសាំនឹងការលើកអាហារឬយករបស់មកឲ្យចវាយដល់បន្ទប់ហើយមិនបានចាក់សោព្រោះប្រហែលមកពីជឿជាក់ចំពោះផែនការរបស់ខ្លួនឯងខ្លាំងពេកទៅធ្វើឲ្យភ្លេចចាក់សោបន្ទប់ធ្វើឲ្យមិរ៉ាចូលមករារាំងតន់ជូលីចាញ់តើទុកឲ្យរួមនៅបាត់នេះហើយប្រហែលជាសឹងខ្លាំងដល់ថ្នាក់មិនដឹងរឿងមិនដឹងរ៉ាវអីសំឡេងរបស់លោកស្រីរឹងកំព្រឹសមិនពេញចិត្តយ៉ាងខ្លាំងមើលម៉ារីយូហើយព្រោះយ៉ាងណាមនុស្សស្រីតែងតែមើលមនុស្សស្រីដូចគ្នាដឹងតែមិនស្មានថាអ្នកបំរើហ៊ានធ្វើរឿងដល់ថ្នាក់នេះឆាប់តាមខ្ញុំមកកំពុងចាត់ចាប់បានព្រះមេជាទីស្លាញ់រងចាំតាដាស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ